គណបកប្រជាជនកម្ពុជាសង្កាត់ព្រែកកំពឹសប្រកាសទទួលសមាជិកថ្មីចំនួន287នាក់ដែលស្ម័គ្រចិត្តចូលរួមរស់ក្នុងជីវភាពនយោបាយជាមួយគណបកប្រជាជនកម្ពុជាព័ត៌មាននេះឧបត្ថម្ភដោយ បច្ចុប្បន្ននេះយើងសង្កេតឃើញថាបញ្ហាសាឡាមិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី25ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសាឡានេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសាឡាដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សាឡាដោយសារអស់កាល់ស្យូមនិងវ័យចាស់ជរានេះរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2022ឯកឧត្តមរដ្ឋស្រីងប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាសង្ក
ជាអ្នកសួរហើយនាងកញ្ញាជាទីស្រឡាញ់នាងខ្ញុំអែនណាមកពីសហគ្រាសវត្តរំខ្មែរធម្មជាតិបច្ចុប្បន្ននេះយើងសង្កេតឃើញថាបញ្ហាសាឡាក់មិនត្រឹមតែកើតឡើងចំពោះមនុស្សវ័យចាស់ជរាប៉ុណ្ណោះទេមនុស្សដែលមានវ័យចាប់ពី២៥ឆ្នាំឡើងទៅក៏ប្រឈមនឹងបញ្ហាសាឡាក់នេះដែរហើយមូលហេតុដែលបណ្ដាលឲ្យមានជំងឺសាឡាក់ដោយសារការធ្វើការធ្ងន់ការប៉ះទង្គិចជំងឺធាត់សាឡាក់ដោយសារអាកាសធាតុនិងវ័យចាស់ជរា វត្តមរុងខ្មែរធម្មជាតិបានកែឆ្នៃរុក្ខជាតិមរុំផ្សំឡើងលបាយពីឫសដល់ចុងដែលមានសមត្ថភាពខ្ពស់ក្នុងការដោះស្រាយវិបត្តិជំងឺសាឡាក់រ៉ាំរ៉ៃដំគីដំពកបកករឬដងបាតម្រិញរបេងកូនកណ្ដុលសត្វដោះក្នុងដៃស្បូនបានយ៉ាងឆាប់រហ័សហើយថ្ងៃនេះនឹងខ្ញុំសូមលើកយកផលិតផលឈុតសរីរាង្គក្រៅយកមកជម្រាបជូនលោកអ្នកវត្តឈុតសរីរាង្គក្រៅមាន 4 មុខហើយមានពីរប្រភេទប្រភេទទី១គឺសូន្យទឹកឃ្មុំប្រភេទទី២គឺគ្រាប់សំប៉ែតវត្តអាយកទេសសិលៈគ្រាប់សំប៉ែតផ្សំឡើងល្បាយពីឫសដល់ចុងនៃរុក្ខជាតិមរុំល្អបំផុតសម្រាប់អ្នកមិនចង់ឡើងគីឡូហើយប្រភេទសូន្យទឹកឃ្មុំស័ក្តិសមបំផុតសម្រាប់អ្នកស្គមរីងរៃវត្តតាមរុំអាចជួយលាងសម្អាតស្ករខ្លាញ់អាស៊ីតជាតិពុលនៅក្នុងរាងកាយលោកអ្នកវត្តត្រីងោលខ្មៅមានសារធាតុប្រឆាំងអុកស៊ីតកម្មគឺជាសារធាតុដែលអាចកាត់
ហើយតេតតមកលេខទូរស័ព្ទទាំងបីប្រព័ន្ធនៅលើអេក្រង់នេះឬឆាតតាមប្រអប់សាររបស់ទំព័រ Facebook ភាសាខ្មែរវត្តរមខ្មែរធម្មជាតិភាសាអង់គ្លេសវត្តណេឆរ៉លខ្មែរម៉ូរីនហ្កាសូមអរគុណ